តែដែលប្រើនៅសាធិគីមីបំផ្លាញប្រម៉ៃគង្គាប្រម៉ៃធរនីនិងសុខភាពខ្លួនឯងទៀតហើយចាស់កូនចៅបញ្ញាចាត់ថានឹងដាំដាំជីវិតគ្រប់ប្រភេទនឹងមិនប្រើប្រាស់នៅឆ្នាំដែលមានសាធិគីមីដើម្បីសងគុណទៅកម្មព្រះអង្គវិញចាស់ស្ថានីយ៍វិទ្យុ ABC 105.5 FM ជួអន្តរាគមពិសេសតាមវិទ្យុលោកអ្នកជាបន្តទៀតនៅក្នុងកម្មវិធីរបស់យើងម៉ោងនេះគឺម៉ោងទី2សម្រាប់វត្តមានរបស់លោកគ្រូចាស់អេនិងក្រុមការងាររបស់យើងទាំងអស់គ្នានៅក្នុងបន្ទប់ផ្សាយផងដែរចាស់អរគុណនៅក្នុងកម្មវិធីរបស់យើងគឺឥឡូវយើងកំពុងមានការ live ផ្ទាល់នៅក្នុង page របស់ចាអេចឹងប្រិមមអ្នកស្ដាប់របស់យើងជួយ share មួយ share មួយទាំងអស់គ្នាផងចាជួយ share ជួយ like ចាហ្នឹងហើយអរគុណឲ្យលោកអ្នកនិយាយទៅនិយាយមកនឹងតាណាទេនេះចាយើងសូមទៅ sponsor ចា sponsor របស់យើងនៅក្នុងម៉ោងនេះអរគុណទៅកាន់កុងហ្វូឡុងគ្រឿងបរិក្ខារទូរស័ព្ទ Live Edition មកគេនៅក្នុងប្រទេសកម្ពុជាសម្រាប់បងប្អូនដែលគាត់ចង់បានប្រភេទខ្សែកាសឆ្នាំងសាក Power Bank ផលិតផលដែលមានគុណភាពខ្ពស់និងតម្លៃសមរម្យគឺនៅឃើញដល់កុងហ្វូឡុងកុងហ្វូឡុងប្រិមមអាចតាក់តងអតកានលេខទូរស័ព្ទចាស់016 777 075 016 777 075នឹងអរគុណទៅកាន់ម្សៅទឹកដោះគោ Frank Bebe ជម្រើសដ៏ល្អសម្រាប់កូនគោរបស់លោកអ្នកម្សៅទឹកដោះគោ Frank Bebe ចាររាល់អតិជនដែលគាត់ទិញពីកេះនឹងទទួលបានការបញ្ចុះតម្លៃ 3% ហើយនឹងមានថែមជូននៅទឹកដោះគោទឹកលេខ3សរីរាង្គចំណុះ1លីត្រនឹងគឺចំនួន10ហើយនឹងប្រតិទិនឆ្នាំ2020ម្ដងផងដែរហើយចំណាយកម្មវិធីបដូរសបកកំប៉ុងក៏គេនៅមានដែរប្រិមនៈស្ដាប់ណាអញ្ចឹងអ្នកនេះគាត់ប្រើអស់ហើយកំបោះកំប៉ុងចោលយើងក្របវាຕົកឲ្យស្អាតដាក់ក្នុងកេះទៅបានមួយកេះទៅដូរយកដោះគោមកប្រើវិញតាក់តងទៅកាន់ Frank Bebe 0128979721និងអរគុណទៅកាន់ថ្នាំលាបម៉ាស់ស្តូមបច្ចេកវិទ្យាមកពីខាងប្រទេសជប៉ុននាំចូលដោយអ្នកជំនាញខាងផ្នែកថ្នាំពណ៌នៅប្រទេសកម្ពុជារបស់យើងនេះគឺជាង20ឆ្នាំមកហើយស្តូមត្រូវបានឆ្លងកាត់ការត្រួតពិនិត្យគុណភាពយ៉ាងត្រឹមត្រូវចេញពីឡាបូនៅខាងប្រទេសថៃស្តូមគឺជាថ្នាំដែលមានគុណសម្បត្តិខ្ពស់ទ្វេដងនិងមានតម្លៃសមរម្យស្តូមលោកអ្នកអាចតាក់ទងចាយចាយបន្តលេខទូរស័ព្ទ092 800 283និងអរគុណទៅកាន់ដីឡូមហាព្រំ4កំរងដីឡូមហាព្រំគម្រោងយៈ81ហិកតាស្ថិតនៅតាមបណ្ដោយផ្លូវ51ជាប់សាលានាយទាហានសកម្មថ្មាត់ពងណាប្រិមិត្តរបស់យើងឥឡូវនេះគឺនៅក្នុងឱកាសពិសេសគេមានប្រម៉ូសិនរបស់អតិជនដែលគាត់ទិញដីនៅតំបន់ជុំវិញរមណីយដ្ឋានចាស់គេមានថែមជូននៅទូទូ Samsung 39អ៊ីងឬក៏ទូទឹកកកមួយគ្រឿងចាស់ជូនចំពោះតែភ្ញៀវដែលគាត់បង់មុន 20% ឬក៏ 40% នៃតម្លៃដីតែប៉ុណ្ណោះអញ្ចឹងបងប្អូនដែលគាត់ចង់ដឹងព័ត៌មានបន្ថែមតាក់ទងទៅកាន់ដីឡូមហាព្រំ4លេខទូរស័ព្ទ078ឬ081 990 999និងអរគុណទៅកាន់ដៃកាហ្វេគឺជាកាហ្វេដែលជាប់ចំណាត់ថ្នាក់មានគុណភាពខ្ពស់ត្រូវបានដាំដុះនៅតំបន់ខ្ពង់រាបបូឡាវីននៅភាគខាងត្បូងនៃប្រទេសឡាវដែលជាតំបន់ដីមានជីជាតិល្អបំផុតអាកាសធាតុត្រជាក់និងមានភ្លៀងធ្លាក់ទៀងទាត់អំណោយផលសម្រាប់ការដាំដុះកាហ្វេតោះចាប់ដាំថ្ងៃថ្មីជាមួយនឹងពួកយើងជាមួយនឹងដៃកាហ្វេទាំងអស់គ្នាដៃកាហ្វេជាជម្រើសកាហ្វេកញ្ចប់ល្អសម្រាប់លោកអ្នកតាក់ទងទៅកាន់ដៃកាហ្វេ0927 745 និងអរគុណទៅកាន់ប្រេងម៉ាស៊ីនម៉ាក Bestia ចា Bestia ប្រហែលទៅធ្វើយន្តយន្តរបស់លោកអ្នកមានសន្ទុះខ្លាំងចាកាត់បន្ថយកម្ដៅកាត់បន្ថយផ្សែងពុលការពារភាពសឹករិចរិលនៃយន្តយន្តហើយនឹងធ្វើឲ្យយន្តយន្តរបស់យើងនឹងគឺនៅតែថ្មីជានិច្ចផងដែរ Bestia លោកអ្នកអាចអញ្ជើញទៅដល់ទីតាំងដែលផ្ទាល់ទីតាំងទី1នៅផ្លូវ1986នៅសង្កាត់ភ្នំពេញថ្មីតុលមុខសាកលវិទ្យាល័យខេមរៈនៅសាខាទី2នៅខណ្ឌចកាដងសាខាទី3នៅរងវងមួតាព្រំចិត្តខណ្ឌជ្រោយច្វាផងដែរលោកអ្នកអាចតាក់ទងលេខទូរស័ព្ទ012 69 73 78 012 69 73 78និងអរគុណទៅកាន់បរិហាយថៃតងើដែលសាធិមានការគ្រប់គ្រងពីខាងអតិថិជនចាបរិហាយថៃតងើគឺបានលេចរូបរាងថ្មីតែម្ដងនៅចំកណ្ដាលទីក្រុងភ្នំពេញចាន ៅក្បែរកន្លែងធ្វើប៉ាសពតចាសម្រាប់លោកអ្នកនេះគាត់ចង់បានប្រភេទផ្ទះល្វែងវិឡាផ្លោះវិឡាកូនកាត់គ្រប់ប្រភេទនេះគឺអាចទៅដល់ផ្ទាល់ប្រិមិត្តរបស់យើងចាតាក់តងលេខទូរស័ព្ទ0697600077និងឆ្នាំដល់ថ្មីមកឆ្លាបំបត្តិរាល់បញ្ហាមាត់ថ្មីគ្រប់ប្រភេទទាំងក្លិនមាត់ទាំងថ្មីមិនសស្អាតឯនឹងប្រិមិត្តប្រាមកឆ្លាតាក់តង012 816671ព្រមិតពុំបានសម្បូរដូនតានេះណែបងមិនដោះឲ្យត្រាំទុក
ចា1នាទីទេណាអូជាងកាយទៅហើយវាចាប់ដាំរបស់តិចតិច skip តិចតិចណាសាតិចតិចចាហ្នឹងហ្នឹងសាដូចកាត់ឈិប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 តែអត់អីទេចាដោះវាចេញទៅអើដុំដុំព្រោះវាជ្រាបវាចាស់ចូលទៅក្នុងកោសិកាហ្មងសំបីតែមុខក៏ចឹងដែរលោកគ្រូមុខយើងពេលយើងដោះឲ្យចឹងយើងកំទាល់លាងយើងដោះមុខសិនណាវាជាដងចាហើយដល់ពេលຕົកវាទៅអាសប៊ូនឹងវាពពុះដូចវាលាងជាតិពុលមកពពុះនឹងវាទៅមិនសដូចយើងដល់ព្រាមព្រាមហ្នឹងសប៊ូគីមីវាអត់ចាក់ចូលក្នុងបាននេះតែសប៊ូនេះវាចាក់ចូលទៅខាងក្នុងបានព្រោះវាជ្រាបចូលព្រោះវាម៉ូលេគុលវាលំអិតដូចខ្លាំងមែនតើចាតោះសុំព័ត៌មានហ្នឹងឯងសុំទៅព័ត៌មានរបស់យើងបន្តិចលោកគ្រូដែលឃើញកាលពីម្សិលមិញហ្នឹងគឺគេផេកឈ្មោះថា Cam New ឯគេនិយាយពីប្រយុទ្ធប្រយុទ្ធច័ន្ទអូចាហ៎ដែលគាត់បတ်អត់ឲ្យលោកសំរងស៊ីចូលថៃចូលអីអញ្ចឹងណាហើយគេដាក់ថាដោយសារតែគាត់ក្រោយពេលនាយករដ្ឋមន្ត្រីថៃបတ်មិនឲ្យលោកសំរងស៊ីចូលទឹកដីថៃសហរដ្ឋអាមេរិកចាប់ផ្ដើមអ្នកទណ្ឌកម្មទៅលើថៃហើយដោយកំណត់បတ် GSP ថៃនៅថ្ងៃទី20មុនណាចាតាមមុនហ្នឹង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 ហើយតែគេរៀបរាប់ច្រើនណាស់មិនតែមួយហ្នឹងហ្នឹងហើយអាហ្នឹងហើយដែលថាបើមិនស្ដាប់ ABC គេបោកហ្នឹងគឺគេ share មកកណោគេបោកគេបោកវាបិទមុននឹងត្រូវអត់ទេវាបិទមុនមុនយើងនិយាយមុននឹងរឿងប៉ារ៉ាខ្វាត់រឿងថ្នាំថ្នាំគីមីសម្រាប់មនុស្សនៅនៅឥណ្ឌូចិនហើយនឹងក៏យកថ្នាំនេះយកមកប្រើក្នុងសមាគមសារ៉ៃលឿងរបស់អាមេរិកដែលដឹកទៅលក់ឲ្យទូទាំងពិភពលោកចេញជាប្រេងឆារាល់ថ្ងៃនេះហ្នឹងហើយតែទៅចាយប្រាប់ថាប្រើប្រេងឆាដងរបស់យើងទៅថ្លែងតិចបើមកដាក់តិចទៅក៏ដាក់ច្រើនពេកណាហើយវាសំចាំមិនវាជួយបានព្រោះដងវាសំខាន់ខ្លាំងមែនតើសម្រាប់ជីវិតមនុស្សសំខាន់មិនសំខាន់ណាស់ដឹងនេះនឹងតែចំនួនចាយមនុស្សយើងកើតមកសិនមានគេហៅសវ៉ាសំណុំអីសំណុំសវ៉ាដងណាដងណាវាស័ក្តិសិទ្ធណាចាដងស័ក្តិសិទ្ធណាចាយើងអត់ដឹងទេលំអិតរបស់ science របស់អតីតកាលរបស់ប្រពន្ធអង្គយើងអត់ដឹងទេប៉ុន្តែដឹងតែចំនួនក្រោយគឺយកដងមកធ្វើសារបាលមិនដឹងចំនួននេះអត់មានណាណោះអត់មានចាមើលព្រោះយើងចោលហើយយើងយកអីរបស់អាមេរិកខ្ញុំនៅក្មេងហើយរបស់អាមេរិកគឺល្អទាំងអស់ចាគេចម្រាញ់លាបស្បែកអាចាអាហ្នឹងធ្លាប់ឃើញមកយាយគាត់នេះហើយម៉ាក់ពេម៉ាក់ចាំនិយាយពីរឿងរបស់ស័ក្តិសិទ្ធចាដងវាស័ក្តិសិទ្ធពិតប្រាកដមែនតើនៅគ្រប់ទាំងអស់វាស័ក្តិសិទ្ធកក់សក់ក៏បានអីក៏បានលាបសក់លាបមុខអីមួយសែតណាការដកដង្ហើមចៃនិយាយអំបាញ់មិញហ្នឹងបងប្អូនអាចចាំបែបប្រលេអីទាំងអស់គ្រាន់តែដកដង្ហើមនឹងមុខក្មេងដូចចៃមុខក្មេងនេះមុខក្មេងការដកដង្ហើមវាឈាមវាបាញ់ចូលទៅគ្រប់កោសិការបស់ផ្ទៃមុខឯងធ្វើឲ្យមុខហ្នឹងវាស្រស់ឆ្លោះខាងក្នុងបានហ្មងបាញ់យាមអាសើក៏ចៃចេញចេញទូទួលបានហើយចាអូចានឹងទូទួលយើងចាហ្នឹងបោះគេ YouTube ដែរគេមិនថាអានឹងទូទួលគេហើយយើងទូទួលយើង Channel តខ្លួនមកមកចាហ្នឹងឯងសុំខមមិនពីខាងប្រិមស្តាប់របស់យើងតែគាត់ចូលមកខមមិនមានបងញ៉ាញ៉ាបងខ្មែរអង្គបងទូចសាវុតហើយនឹងបងដាណេដែលគាត់ថា Hello ABC ណាហើយនឹងពីលពូសវណ្ដីម៉ៅគាត់ថាជំរាបសួរលោកគ្រូសំណាងល្អប្រទេសយើងផែនការបង្កចលាចលរបស់សាមលេងស៊ីត្រូវសមត្ថកិច្ចយើងចាប់បានទាំងអស់ហើយនៅប៉ោយប៉ែតកាលពីម្សិលមិញអូខេគេគេគេលើកលែងទាំងអស់ហើយខ្ញុំចង់ស្គាល់ទេណាគាត់ថាឲ្យដឹងខ្លួនទៅណាឲ្យដឹងខ្លួនទៅណាវាមានយើងតែជុំនិយាយរឿងហ្នឹងហើយចាដូររឿងនិយាយរឿងស្បាយស្បាយអូចាំនិយាយរឿងអ៊ំទុកចឹងបើតែសុំមួយម៉ាត់សិនពីខាងបងឈ្មោះអូនបងក៏ខមមិនវែងដែរបងអូនសុកលេងដែលគាត់និយាយខមមិនបន្ថែមតទៅរឿងផែនទីហ៎តែវែងលោកគ្រូក៏ដាក់ថាស្វែងរកព័ត៌មានច្បាស់លាស់ពីការអនុម័តការយល់ព្រមលើសន្ធិសញ្ញាបំពេញបន្ថែមកំណត់ព្រំដែនរវាងប្រជាណាចក្រកម្ពុជានិងសាធារណរដ្ឋសង្គមវៀតណាមនៅថ្ងៃទី5តុលាឆ្នាំ2019គឺជារឿងដែលត្រូវយកចិត្តទុកដាក់ខ្ញុំជឿថាភាគតិចនេះប្រជាណែមែនពួកអាពួកអណ្ដែងឯងទេចាជុំបាច់បានហើយបានហើយវាខាត់ពេល ABC ណាស់ដឹងតែគាត់មិនងល្អណាស់តែចាចាចង់និយាយចេះចង់និយាយចេះវាមិនពួកយើងដឹងរឿងទេចាពួកគណៈកម្មការជាដែនទាំងពីរប្រទេសហ្នឹងគេឆ្លោះគ្នាថ្ងៃដឹងអត់ទេចាអ្វីដែលគេអូខេជាមួយគ្នាបានគេអូខេអ្វីកន្លែងណាដែលមិនអូខេគេធ្វើដោយអាទៀវយូនេះធ្វើដោយអាប៉ារ៉ាសែលនេះចាអីដែលមិនអូមិនអូខេបើកន្លែងហ្នឹងរួមគ្នាហ្នឹងហើយកុំនិយាយញ៉ៃពេកគេចេះធ្វើពួកអត់ហ្នឹងគេមិនភ្លឺទេគេមិនភ្លឺឲ្យដៃមកតណ្ដាមទឹកដីគេបានងាយងាយទេមិនទូរទីរបស់ដៃមកបំផុលបំផុលដល់អត់មានអីមក refresh ទេមកអីគេមកអាងទេចាណាបានហើយបានហើយអានឹងប្រយ័ត្នចូល fake news ណាប្រយ័ត្នចូល fake news ជាប់គុកជឿចាយទៅអត់ចំណេញទេធ្វើទៅអីធ្វើការរស់ស៊ីទៅចាមក
ចាអរគុណយើងសូមទៅព័ត៌មានរបស់យើងចូលមកអំទូកយើងវិញចាថ្ងៃនេះគឺថ្ងៃទី2សម្រាប់ព្រះរាជពិធីបុណ្យអំទូកហើយឃើញថាម្សិលមិញហ្នឹងគឺខាងក្រសួងទេសចរគាត់បានចេញមកដែរលោកគ្រូតានេះគេសរុបតែភ្ញៀវបរទេសដែលគាត់ទៅមើលការប្រណាំងទូកទេចាសម្រាប់ថ្ងៃទី1ហ្នឹងគឺមានភ្ញៀវទេសចរ72,000នាក់ចាអង្គុយប្រណាំងមើលគេប្រណាំងទូកអាហ្នឹងអត់រាប់ភ្ញៀវជាតិទេណាគេរាប់តែអន្តរជាតិចាហ្នឹងហើយហើយឃើញពេលដែលទៅហ្នឹងគឺសរសើរដល់ប្រជាប្រដ្ឋរបស់យើងមួយលោកគ្រូសម្រាមអត់មានអញ្ញាញ៉ៃដូចរាល់ឆ្នាំទេចាហើយនៅតាមនៅកន្លែងសួននៅតាមវត្តតលែនៅអីនឹងឃើញគេប្រៀបធុងសំរាមច្រើនខ្លាំងមែនតើមានក្រុមហ៊ុនដែលគេចូលរួមហើយគេដាក់អាចរហ្នឹងមកតង់ហើយ5ម៉ែត្រខាងមុខហ្នឹងមានកាឆេមួយទៀតទៅមុខតិចទៀតមានអាចរហើយមានកាឆេហ្នឹងទៅគេប្រៀបច្រើនហើយប្រជាប្រដ្ឋរបស់យើងគាត់ប្រហែលជាយល់ដឹងព្រោះម្សិលមិញពេលល្ងាចហ្នឹងបានតែបន្តិចដែរអត់មានសម្រាប់មិនស្អាតផ្លឹងហ្មងចាមិញជ្រួចអើយកាចាបាល់វិច័យនៅក្មេងតែយុគនឹងបាញ់ជ្រួយរឿងធម្មតាចាតែអ្វីដែលយើងមិនចង់ឲ្យធម្មតាសម្រាប់សុខខ្មែរយើងគឺការសម្អាតចាកុំបោះឥវ៉ាន់ចោលទៅប្រដាណាឲ្យគេយើងអាប់ដេតតែនេះអត់ឃើញសម្រាប់មែនណោះស្អាតស្អាតមែនតែនេះគេអ្នកថតមកចាណាគេអ្នកថតមករូបដែលយើងយកមកនឹងយើងយកមកអាសម្បត្តិគេចាអូយឲ្យឃើញពូប៉ូលីសពូអីគាត់រាក់ទេអាព្រោះពូសោថេតគាត់ចេញមកធ្វើទូបីយើងយាមមួយថ្ងៃនឹងប្រហែលម៉ោងឬក៏ការងារធ្ងន់ឬក៏មានសម្ពាធអីហាមដាច់ខាតអត់ឲ្យប្រើសម្ដីធ្ងន់ដាក់ប្រជាប្រដ្ឋទេហើយឃើញប្រជាប្រដ្ឋរបស់យើងខ្លាំងគួរឲ្យគ្រឿតដែរវាថាចាលោកពូសោថេតគាត់ចេញមកហើយពូសោថេតនៅប្រចាំការរហូតណាលោកគ្រូចារបៀបដូចកន្លែងដែលគេហាមអញ្ចឹងថាអត់ឲ្យយកម៉ូតូចូលទេវាស្ទះវាញ៉ៃញ៉ៃអីអញ្ចឹងណាហើយឲ្យឃើញប្រជាប្រដ្ឋខ្លះគឺគាត់ឆ្លោះចេញមករបៀបមួយឆ្នាំតែសមត្ថកិច្ចថាអត់យកចូលបានទេនេះតែខ្រោយបន្តិចណាញ៉ាអត់តែ4,000ឯណេតែ5,000តែ3,000ឯអញ្ចឹងនិយាយទោះបីមិនខ្មិចក៏គាត់នៅតែរបៀបអត់គាត់នៅតែផ្អែមគាត់នៅតែអសាចំហគាត់តដែលនឹងឃើញរតនគិរីចារតនគិរីប្រធានស្ដាប់ធ្នាប់រតនគិរីចាប្រធានស្ដាប់ឡានខ្នងចូលទៅចាឡានខ្នងចូលទៅអាងណៃ ABC ចាចូលឃើញចូលអត់បានអត់មានឬមកធ្វើមកស្អី ABC មិន ABC ទេអត់ទៅចូលទៅកន្លែងខ្វល់ទេតែខ្នងអត់ខ្វល់ទេចាឡានមានផ្លាសម្ដែងផងមែនមានហ្នឹងមានតែលោកគ្រូអានឹងបាត់តាអីផ្លាអូសម្ដែងអញក៏អត់ឲ្យចូលដែរចូលឲ្យខុសមែនអត់បើចូលឲ្យគេហាមខាត់ឲ្យចូលចឹងក៏ដោះស្រាយមិនខ្មិចចាគាត់មានអាស្អីគេគាត់ប្រធាននេះឈ្មោះអីគេរតនគិរីនេះបើដោះស្រាយមិនខ្មិចជួយអស់វ៉ាន់មិនដឹងអត់ដឹងអត់ដឹងហងបើគេបោះទៅឡើយរកឃើញណាចាចាគាត់ដោះស្រាយមិនចូលមិនបាច់រកទេមិនបាច់មានអីអាងទេតោះឥឡូវសុំឈ្មោះគាត់មកឈ្មោះកំដឹងមេប្រធានសណ្ដាប់ធ្នាប់ខេត្តរតនគិរីអើអូណាចូលបានទេអើយអាយយកឯវ៉ាន់មកដាក់ឡានអញយកចូលឡានអញតែប្រហែលឃើញឡានអញឡានសម្រាប់ឡានទូចឃើញសិផលបាត់ story គាត់ជិះនៅលើឡានហ្នឹងអើព្រះមួយនឹងសមត្ថកិច្ចហ្នឹងហ៎រមនឹងរមឃើញអើប្រធានមេសាលាធរខេត្តរតនគិរីចាបើគេបោះទៅម្បើប្រហុកគេលោកគ្រូមិនសួរនៅក្រុមពួកខ្ញុំខ្ញុំមិនដឹងចាហើយអត់ដឹងផ្ទៃក្នុងមិនទេមានទាំងឡាយចូលមកក្នុងកញ្ញូងគេឡាយចូលមកអូឡាយចូលមកផនសុផៃឈ្មោះផនសុផៃប្រធានស្ដាប់ធ្នាប់រតនគិរីហើយនឹងលោកឈនសុកនីអនុប្រធានការិយាល័យច្រកចេញចូលតែមួយក្រុងបានលុងឃើញនេះឃើញរូបប្រិមិត្តឃើញរូបរបស់គាត់ចៃចង់និយាយប្រាប់ថាចៃចង់និយាយប្រាប់ថាសូមបេតាខ្លួនគាត់ដែលជាប្រធានគាត់មិនអាចធ្វើបានដែរព្រោះវាខុសច្បាប់ដែលគាត់ហាមមិនឲ្យគេធ្វើហើយគាត់អនុញ្ញាតឲ្យយើងចូលមិនកើតហ្នឹងហើយចឹងមិនដឹងថាផ្លូវចេញតែម្យ៉ាងគឺគាត់ជួយប្រមូលឥវ៉ាន់ពីឡានសម្ដេចហ្នឹងដាក់ក្នុងឡានរបស់គាត់ចាក្រោះអរគុណមែនតើគឺទីមួយអត់ខុសច្បាប់ទីពីរធ្វើឲ្យយើងមានមោទនភាពខ្លាំងមែនតើចាវាមានសេចក្ដីសុខណាវាមានសេចក្ដីសុខផងហ្នឹងតែមិនមែនគេគាត់ធ្វើហើយអូយមានអីនៅរត់រាយគេតែបានល្អហើយយើងប្រអាប់ទេតែអត់មានទេតែអានឹងសម្រាប់ ABC ក៏អត់មានហ្មងទៅបីធ្វើល្អចំពោះយើងក៏ដែរតែអ្នកឯងខុសគឺរះខ្ទេចសិនហើយចាំមកចោះឆាគ្នាក្រោយនឹងគឺទម្លាប់របស់ ABC នឹងរត់រាយគ្នាថ្ងៃហ្នឹងមែនចាប់ដើមលក់ពីយប់មិញថ្ងៃហ្នឹងលក់ជាលក់សាមញ្ញហ្នឹងអូយកលក់សាមញ្ញថ្ងៃហ្នឹងគេប៉ុននេះគេរត់រាយគ្នាអំទូកអំទូកចាអំទូកនៅក្រុងបានលុងទេចាគេអត់យកឡានគេយកឡានមួយណាទៅយកឡានឡានឡានអាខៀវហ្នឹងឬឡានអីគេឡានខៀវ
ឡើងការ៉េខៀវហ្នឹងហ៎ហ្នឹងហើយអាមួយតោនកន្លះអូខេតោះមានបាត់ផ្លាកតាហ្នឹងតោះចាអរគុណតាអូនតើពួកមានរួមបន្តទៀតនេះពីខាងព្រមស្ដាប់បងយើងតែគាត់ចូលមកខមមិនគាត់ថាបង AK បាន D គាត់ថាអត់ស៊ីមៀបអ៊ំទូកសបាយាចាហើយពីខាងបងឈ្មោះថារៈរ៉ាន់ D គាត់ថាសសយកបំពេញកតបកិច្ចបានល្អចូលរួមប្រមូលសម្រាប់នៅកម្មវិធីបងអ៊ំទូកណាសសយកគេមានសម្រាប់ចូលរួមសម្រាប់ហើយពីខាងបងសុផនថាវរៈគាត់ថាមិនមែនពងរាយទេបើសិនជាតលេងបងអ៊ំទូកហើយបោះសម្រាប់គេចាប់បានគឺគេផាក40000រៀលចាចា4លានអីឃើញគេដាក់នៅក្នុងហ្នឹងអានគាត់ផ្សេង40000ចាព័ត៌មានមកព័ត៌មានចាអរគុណសុំទៅព័ត៌មានថ្មីមួយទៀតដែលម្សិលមិញពាក់ព័ន្ធការអំទូកទៀតលោកគ្រូម្សិលមិញហ្នឹងគឺគេផ្អើលគ្រប់គ្នាហើយនៅក្នុងបណ្ដាញសង្គម Facebook ក៏ឃើញគេ share ច្រើនដែរពាក់ព័ន្ធនឹងរឿងតម្លៃផ្ញើម៉ូតូចានៅព្រោះតម្លៃផ្ញើម៉ូតូហ្នឹងបើតាមបណ្ដោយផ្លូវនៅរដំហ្នឹងជិះហួសពីហាងមិនបន្តិចហ្នឹងនៅចិត្តវិមានឯករាជ្យហ្នឹងកន្លែងហ្នឹងសត្វផ្ញើព្រោះបើយើងចង់ចូលទៅកោះពេជ្រគឺគេបិទរដំយកម៉ូតូចូលទេតែអដឹងថាកន្លែងណាមួយព្រោះកន្លែងផ្ញើម៉ូតូចិត្តមានឯករាជ្យហ្នឹងមានច្រើនកន្លែងមែនតើទាំងសងខាងផ្លូវប្រហែលជា6 7កន្លែងហើយឃើញគាត់ថតផុសហ្នឹងគឺផ្ញើម៉ូតូ10000រៀលថាបាត់ផុសថាបញ្ញត្តិទៅធ្វើសិទ្ធិមែនអូបញ្ញាប់ទៅធ្វើអីគេកាលាកដាស់នឹងអីគេកដាស់ម៉ូតូមួយយក10000 10000ផ្សាយញ៉ាំម៉ូតូហ្នឹងហើយពី500ឡើងដល់10000ប៉ុន្តែខ្ញុំសំមិញតែ4000តាអេដល់កន្លែងឯងឆ្នាំមុន8000អូឆ្នាំមុនក៏មានកន្លែងខ្លះ20000ទៀតតែមានកន្លែងខ្លះតែ2000ក៏មានដែរដល់កន្លែងសំបោះស្រាយថាទី1គឺទី1គឺឯកជនគេរស់ស៊ីចាអូយគាត់រស់ស៊ីបានមួយថ្ងៃ3ថ្ងៃទី2គឺរដ្ឋក្រសួងពាណិជ្ជឬខាងនឹងត្រូវតែមានច្បាប់ថាបើអ្នកឯងចំណេញហួសហេតុនឹងត្រូវផ្ដន្ទាទោសតាមច្បាប់ចាចាអឺតើដល់ប្រិមិត្តរបស់យើងណាគេអានឹងអ្នកស្រុកធម្មតាមិនដែរគេ Facebook ចាអឺ Facebook ណាស្រីពួកគេផុសមកណាអើលោកនៅខាងនឹងក៏ជួយចាត់ការទៅថាអានឹងវាហួសហេតុពេកអត់ទេចុះទៅសួរអឺវាហួសហេតុអត់ទេកុំដាក់ចោលហ្នឹងកាលគេផុសអញ្ចឹងយើងកុំដាក់ចោលវារស់ពីចំណេញហួសពីហេតុពីផលរបស់វាចាអឺវាមានច្បាប់របស់វាចាអត់ដឹងទេណាប្រព័ន្ធជាមួយនឹងក្រសួងពាណិជ្ជដែរហ្នឹងហើយក៏ប្រព័ន្ធជាមួយនឹងសារៈធ្នាប់ប្រព័ន្ធជាមួយសមាជិកយើងដែរវាត្រូវតែរចុងរដើមណែជួលកន្លែងហ្នឹងប្រមាណណាកន្លែងហ្នឹងឲ្យមួយថ្ងៃនេះឯងទទួលម៉ូតូហ្នឹងប្រមាណឲ្យនេះឯងចំណេញប្រមាណក្នុងមួយថ្ងៃហ្នឹងម៉ូតូ10000កូនលុយទៅហ្នឹងហើយណែវាគួរតែអូមកថានេះឯងដាក់10000ក៏ដាក់ចុះព្រោះវាអាចចាមានច្បាប់ណែនេះឯងអត់អាចប្រើច្បាប់ទៅបង្ខំគេទេថានេះឯងត្រូវតែលក់ប៉ណ្ណេះលក់ប៉ុណ្ណោះចាចាប៉ុន្តែនេះឯងត្រូវមានផ្លាកពីមុខថាម៉ូតូ1 10000តែគាត់មានតែដាក់ឲ្យគាត់ណាអានឹងច្បាប់បង្ខំបានណាដូចជាអានេះ10000អានោះ5000អានោះ6000អានេះ2000យកទៅផ្ញើណាយកទៅតាមចិត្តបើសិនណាជំនាញផ្លាកមិនមែនគេចូលទៅហើយណែឯងយកគេ10000ទេខ្លាំងខ្លះដាក់ផ្លាកអីទៅចូលតែដល់ពេលគេនេះបានដឹងណាកុំបងចោលកន្លែងនឹងត្រូវតែចាត់ការសម្បត្តិកិច្ចណាក្រុមការដឹកនាំរបស់អាដាមសោទេចាអរគុណសុំខមមិនអើយសុំខមមិនមួយសិននេះពីខាងបងដាណេគាត់ថាមើលខ្ញុំមើលទៅបរិស្ថាននៅកន្លែងអំទុកគឺមានស្ដាប់ធំល្អសម្រាប់ឆ្នាំនេះហើយនឹងបងម៉ោង1នោះគាត់ថាផ្ញើម៉ូតូ10000ឡាន25000ខ្ញុំផ្ញើសំមិនតែ4000អលៀននឹងឲ្យវាខុសគ្នាខ្ញុំផ្ញើដល់ក្រោយវត្តណាឡោមដើរទៅវិចិត្រកន្លែងនេះអត់ជួនកាកន្លែងនេះវិចិត្របំផុតគេអាចយកថ្លៃអីអស់ហ្នឹងអត់ទេកន្លែងមានឯករាជ្យហ្នឹងឆ្ងាយតែលោកគ្រូឆ្ងាយតែបើយើងជិះកាត់ទៅដល់សាកដាលយើងផ្ញើខាងក្រោយវត្តណាឡោមដើរផ្លែតដល់ឡៃអំទូកមកចាអូខេសម្រាប់អីលោកគ្រូចាអរគុណប្រិមិត្តរបស់យើងសំពេសម្រាប់មកផ្លែតសិនជួបគ្នានៅវគ្គក្រោយជាបន្តទៀតនៅក្នុងកម្មវិធីត្រូវការទិញផលិតផលសុខភាព ABC ប្រិមត្តតកតងមកបែនជាពិសេសគឺសប៊ូដូនតារបស់យើងប្រិមត្តដោះទៅគឺវាចូលទៅសម្រាប់មេរោគដែលអាក្រក់ៗរដសារបាក់តេរីដែលល្អព្រោះដសារវាម៉ូលេគុលពីដងគឺវាតូចខ្លាំងមែនតើអញ្ចឹងវាជ្រាបចូលបានគ្រប់កន្លែងនៃស្បែករបស់យើងដោះបានទាំងមុខដោះបានទាំងខ្លួនកក់សក់ក៏បានដែរប្រិមត្តណាកក់សក់គឺវាជួយបំបត្តិអ្នកដែលគាត់រសារឡើងប្រេងអានេះ ABC មិនណាស់អាងថាអញ្ចឹងតែអាហារពីប្រិមត្តរបស់យើងពេលដែលគាត់ប្រើមកគាត់ប្រាប់ថាអញ្ចឹងពេលកក់ទៅគឺវាជួយបំបត្តិបញ្ហាក្បាលឡើងប្រេងហើយជាពិសេសអ្នកដែលគាត់ស្បែកក្បាលអត់មានអង្កែអត់មានអីតែសុកសុកគាត់វាទៅជាលំអស់ទៅជាអីចឹងអញ្ចឹងលោកអ្នកអាចសាកល្បងបែន10ដុំតម្លៃវា50000សេវាកម្មទាំងជូនដល់ផ្ទះប្រិមត្តតតងមកកាន់លេខទូរស័ព្ទបំមនិត09292324 92 23 24និងប្រិមត្តរបស់យើងអាចជួយរត់ទិញបាននៅគ្រប់សាខា23តឡាទាំងអស់ដែលនៅក្បែរផ្ទះអរគុណពីកម្មវិធីយើងសូមបែអនុញ្ញាតសម្រាប់កងហ្វូឡុងបរិការទូរស័ព្ទដៃឈានមុខគេនៅកម្ពុជា
ម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721រូបមន្តសម្បត្តិរបស់ស្ត្រីដែលជឿជាក់អគ្គវរជាមួយនឹងបញ្ហារបស់ស្ត្រីបំបត្តិក្លិនធ្លាក់សនិងជួយបន្តពីមាសនោះគឺ Lady Secret Serum Storm ជាជម្រើសដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការរបស់លោកអ្នក